ាកំណាំងអញ្ញាពុទ្ធោមេសម្បត្តិទីប្រមតីនៅចំកណាយន្តិមានតែប្រមាយទីផងរបស់របស់ក្នុងកណាដល់អតិមានសត្វគូព្រៀនបោះនៅទីផកទីគ្រឿងសាសនាផងដល់ទីព្រះមន្តានិកាផលទៅជាជាទៅសត្វមកជាតែមកអាចារ្យមកតែប្រកាសខ្លួនណែនទីប្រមតីប្រើទីបុត្រមកលើតំណាងអញ្ញាអពុលើតំណាងបរន្ទីប្រមតីនៅចំកណាឡើយមានតែប្រកបហើយទីគង់របស់តាក្នុងកណ្ដាលណាត់ទេតរណអញ្ញាសំគងនៃកម្លាំងបរន្ទីប្រមតីនៃចំណបត្តិណាត់មិនទេមានតែប្រកបហើយទីគង់របស់កណ្ដាលណានេះនឹងមកផ្នែកវិញអានឹងបានតែប្រកបទៅតាមព្រោះតែជាបាននឹងបានពេញចាក់ទឹកមិនមានពេញមិនមានព្រួយនឹងយើងកម្លាំងសភាយើងអ្នកកម្មពុទ្ធថាអបាទជាប្រពុតលោកគ្រូថាបាបការីចាត់បាបកម្មបរិយាណកោរីកលយ៉ាងណាក៏ជាអត្តសតិអត្តបាននិយោអញ្ញាបពុទ្ធបាបការីចាត់បាបកម្មអ្នកធ្វើលើអំពើបាបជាអត្តខ្លួនឯងអំឡាក់គេជួយគេស្រឡាញ់ប្តីគេស្រឡាញ់កូនគេនិយាយក៏អត់គុំអត់បងទីប្រតិនឹងមានបាបការជាផលជាព្រៃទៅបាជារបស់ជាក្នុងជាទីនោះអានឹងអាក្រក់ខ្លួនឯងបាបការិយាបាបកម្មទៅជាជននៃអរិទ្ធកលយ៉ាងកលយ៉ាងតាមឯកលយ៉ាងណាធ្វើល្អបាបទៅល្អខ្លួនឯងយ៉ាងធ្វើល្អបាបទៅយកខ្លួនឯងបានដឹកបរិសុទ្ធខ្លួនឯងមានតែលើជាចាក់ទៅខ្លួនឯងគាត់ព័ន្ធទេវតានាំឲ្យសកលសេរី5មានតាសទ្ធាសិលៈសត្វចាក់ទាំងបញ្ញាសទ្ធាជាទៅលើកម្មឲ្យអត់ជាល្អបានល្អព្រោះគាត់បានតាសទ្ធាទៅកម្មផលមកសត្វសតាមកម្មផលផលឬក៏ចូលដល់សត្វកុសលកពរឬដំណបញ្ញាតែសមាធិដាក់ត្រាងបានទៅក្នុងដល់មានការអឡ្លៃគឺស្ដាយច្បាស់អតិចិត្តអពុត្របញ្ញាអរុណចិត្តដល់ការលោកទៅតាមនោះណាស់នោះគាត់នៅតែជាទេវតាអបាណាបើយើងមានអបាយ៉ាងនោះទៅមិនតែទេវតាតែតែមាននិយាយថាអបាយ៉ាងទៅបាត់ចឹងចម្រើនពរញាតិញោមសាធុសប្បុរសប្រុសស្រីទាំងអស់ចម្រើនពរអរុណសួស្តីញាតិញោមទាំងអស់គ្នាហើយជ័យថ្ងៃដើមសប្តាហើយនេះថ្ងៃច័ន្ទចម្រើនពរហើយសម្រាប់ជាកិច្ចបដិបត្តិសមាធិរលប្រពោចាប់ដើមបដិបត្តិសមាធិគឺនៅរលពេលព្រឹកគឺថា30នាទីហើយខ្ញុំញាតនៅតាមគេថានឹងក៏អាចធ្វើកិច្ចសមាធិបានដូចគ្នាមែនបងក្នុងអេរីយ៉ាបត់ណាក៏បានដែរបងស្មានបងសម្រាប់ជាកិច្ចវត្តនឹងការសូត្រធម៌ហើយគុំព្រះក៏ដូចជាកិច្ចបដិបត្តិសមាធិរយៈពេលក្រុមមកតោះយើងនឹងនៅតាមគេថាអាចនាមានកិច្ចសមាធិបានដែរបងអ្នកនោះនឹងអ្នកតាអ្នកតាថាដែរយើងទៅតាមខ្ញុំក្បាយទៅនោះនឹងស្មានទៅតាមឯទៅបាទចាំខ្ញុំទៅបាទទៅនោះខ្ញុំអាចធ្វើសមាធិបានដូចគ្នាបងអ្នកតានេះនោះហើយអ្នកនោះអ្នកអង្គុយនៅនឹងនាមានក្បាយរយៈពេលនឹងមកធ្វើរយៈពេលប្រមាណក៏បានដែរបងញាតិញោមអង្គុយសមាធិក្នុងអរិយបុត្រស្មានបងញោមច្បាស់បងបង
nhiệt nhôm anh quay chẳng tới rồi có nhiệt nhôm quay là cái của bạn và thà của bạn bèn phần này thầy bảo lỗ nhiệt nhôm anh bèn phần bàn nhiệt nhôm bèn phần chẳng tới có chương đam đã lời chương về chẳng tới hay chương không đam cứ thà có là lời có lẽ chương không về hay đoàn khu lô nóng đỏ trông hay đỏ tầng hàm chênh tầng hàm chô nhìn nhầm trời điện hệ rìa bọt sẵn và hệ rìa đỏ tầng hàm chênh nóng có rầm bỏ dưới nóng có sạch tệ bỏ dưới nóng có đăng thạch chênh đỏ tầng hàm chô có sạch tệ rồi bỏ dưới nóng có đăng thạch chô sạch tệ rồi bỏ dưới nóng có rất lập rồi rồi thả từng hàm chôn từng hàm chênh chỉ mặn bỏ hai nhóm chạy ông coi nâng hình như mà ai thở bỏ xả mơ tắt bỏ mà ai chỉ mặn bỏ xem rap thằng ấy cái thằng ấy buồn rồi rồi nổi khai miệng thầm nam châu tô xạ bất xạ khả rai bì bòn bàm rồi học sập buồn trân thay tì mùi màn bò khai cũng phẹ nam bì bòn mà phai mùi màn bò là nóng châu khai thầm mây hả màn bò nhận nhôm bò dân châu khai thầm mây hả bò Thank you.
ណាទាំង1គឺបញ្ញាចេតនា5.5ដែលតែជាមានតាមនេះនឹងហើមចូលហើមចេញបំពេញហើមចូលនោះបានដឹងដល់ទឹកខ្លួនបួនបាត់លើកទីជាតាមបាញ់ហើយនឹងកំពួនដល់6មានអានតាមតាមតាមគំរូ20ណាដល់ហើមចូលបានគំរូដល់អានតាម20ហើយដល់បានហើមចេញវិញមួយទៀតបានគំរូបានអានតាម20ទៅបានដល់ហើមចូលចេញបានបាត់បាទបានកម្មវិធីបាទបានខាងណានៅក្នុងគឺមានកម្មហ្នឹងគាត់ធ្វើដល់5នាទីទៅ10នាទីទៅ5នាទីទៅដល់ម្ដងខ្លួនពេញទៅម្ដងអញ្ចឹងបានជាអ្នកដែលធ្វើសមាធិអ្នកនឹងកាត់ជាតិកាត់បន្ថយជាតិអត់ដឹងខ្លួនទេសមាធិទៅកើត100ជាតិទៀតគឺសមាធិចាប់តែនៅជាទៀតទៀតប្រៅហើយមានដំណំផ្សេងទេដែលកាត់កាន់ពីវិញឆាប់បាត់ហ្នឹងអាកាត់កាត់ហ្នឹងតែបើអត់ណាស់យ៉ាងជារៀនបានទៅតាមស្មារណាទៅតាមធម្មណាប្រមូលចិត្តដាក់ក្នុងព្រោនិតបង្ហើមចេញចូលចូលបង់ចេញបង់ណាណាចាប់តែនេះណាយកតែលំកល់ក្នុងព្រំគួរណោះពេលណាដល់ខាងចូលដល់ដល់ចូលពេលដល់ខាងចេញមកដល់តែចេញណាមានសមាធិទេសិនសម្បត្តិពណ៌នឹងផ្ទៃណែកំបានលើមកស្មារតីនេះមកណោះណាអត់ព្រោះណែណាដល់ខាងចូលដល់តែដល់មកដែលយើងគឺប្រំព្រៀងតែដឹងនឹងហើមចូលនឹងហើមចេញទាំងយ៉ាងនេះអត់មានចូលបល័យអីអីឈប់និតទីណានេះរឿងអរុបរៈទេស្ដាប់អន្តគមរយមបកាប្រអិនទីរីទីរីណាក៏ព្រមក៏មកចូលក្នុងហើមចេញចូលហ្នឹងណាហ្នឹងបានទៅជាសាវៈសារតាក៏មានអត់ទេអញ្ចឹងចំបានចូលបានចំបានចូលបានបានអង្គចូល1បាន9អាចំ6មានបាប្រាង5ដង20ដល់មហាចូល1បាន9បានអាចំ20ដល់អង្គចូល1បាន9បានអាចំ20បានដល់អង្គចូល7បានអាចំ80ណាមួយដល់អង្គចូលមួយដល់អង្គចូលបានបន40បានអត់ចង់តែអាអញ្ចឹងពេលថាបានកូនខ្លួនតាមរយៈអីតាមរយៈអតិបត្តិគោរូបគោដែលដល់ហានចូលហ្នឹងគឺមានឆន្ទៈផងវិរិយៈផងចិត្តផងវិមានតាមផងវាតែឆន្ទៈឆន្ទៈបានតែជាចិត្តនៅក្នុងហានតែចូលប្រងព្រៀងចូលចិត្តរលឹកមហាតែចូលវិថាវិរិយៈតាមបានដល់ចោលទៅចូលវិថាចិត្តគឺប្រមូលចិត្តនឹងហានតែចូលវិថាវិមានតាហើយចូលចិត្តរលឹកហានតែចូលណែអ្នកបានបង្រួនជាមានសហានចូលមួយបានបង្រួនអត់ដល់ហានតែមកបានបង្រួនអត់ទេអានសំខាន់មួយមានអានសំខាន់អាយុវណ្ណៈសុខៈបរិយបរិជ្ជណៈអាយុជាង100នៃឆ្នាំនេះព្រះបានអាចមានពិភពសម្បត្តិបកលណាមួយចាប់បានអាយុវែងជាងកាត់ឬស្មើនឹងកាត់ឬជិត10កាត់លើអំពីចាស់អ្នកទាំងឡាយក៏ដែលគម្រើអតិបត្តិគោឆន្ទៈវិរិយៈចិត្តវិមានតាបុគ្គលណាបានគម្រើបង្ហាញចេញចូលមានឆន្ទៈវិរិយៈចិត្តនិងវិមានតាបុគ្គលនោះឯងអាចបន្តឲ្យរស់តទៅកាត់លើទីកាត់នេះបាទប៉ុណ្ណឹងចឹងតាមតែមនុស្សត្រូវឲ្យទុកខ្លួនទៅស្លាប់ពីក្មេងទៅកំងស្លាប់កូន
បីខែ
ឲ្យតាមដែលឃើញហាក់ដូចជាឃើញនៅទីចំពោះមុខហើយគោទេសនាថា
Thank you.
Thank you.
សន្មានបងញាតិញោមមើលពរជូនបនជូនកុសលទាំងអស់គ្នាផង
កិច្ចបដិបត្តិសមាធិអបសង្ឃប្រគេនបុណ្យប្រសង្ឃគ្រប់ព្រះអង្គហើយជូនបុណ្យដល់ញាតិញោមទាំងអស់គ្នាបងបានទទួលអបុណ្យកុសលទាំងអស់គ្នាបងសូមថ្វាយថ្វាយគ្រប់ព្រះអង្គបានបងនមោតសាបកវតោអរិហតោសម្មាសម្ពុទ្ធាសនមោតសាបកវតោអរិហតោសម្មាសម្ពុទ្ធាសនមោសាបកវតោអរិហតោសម្មាសម្ពុទ្ធាសរិគរិយានមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដំមានព្រះពៀអង្គនោះព្រះអង្គជាអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៃញាយយធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គអត់មានអាចារ្យណាប្រដៅ